សួស្តីបងប្អូនទាំងអស់គ្នាយើងជួបគ្នាបន្តទៀតហើយនៅក្នុងចម្ពោះដដែលមិនទាន់ឃ្លាតឆ្ងាយពីចម្ពោះទី4ទេតែនៅទំព័រទី143និងលំហាត់ទី3លំហាត់ទី10លំហាត់នេះជាលំហាត់ចុងក្រោយនៅក្នុងចម្ពោះនេះហើយបន្តពីនេះយើងនឹងចូលទៅចម្ពោះទី6ពលចម្ពោះទី5ក្រសួងត្រូវបានមិនបង្រៀនទេយើងចូលដល់ចម្ពោះទី6គឺសរីរាង្គបាទតោះយើងតាមដានទាំងអស់គ្នាប្រធានលំហាត់នេះខ្លីទេហើយតែប្រហែលជាការដោះស្រាយវែងបន្តិចអញ្ចឹងអ្នកទាំងអស់គ្នាត្រូវព្យាយាមតាមដាននិងស្ដាប់ឲ្យបានច្បាស់លាស់គេមានសូលូសុង1លីត្រដែលក្នុងនោះមានក0.170 មូលនៃអាស៊ីតភ្លុយអររីតរិចនិង0.120មូលនៃសូដ្យូមភ្លុយអររួមានន័យថាសូលូសុង1ហ្នឹងមានប្រភេទគីមីជាអាស៊ីតផងជាអំបិលផងរលាយចូលក្នុងសូលូសុងនោះខដូចគ្នាដែរ0.290មូលនៃអាស៊ីតភ្លុយអររីតរិចនិង0.120មូលនៃសូដកាត់អញ្ចឹងខុសគ្នាអញ្ចឹងយើងនឹងបកស្រាយម្ដងមួយសំណួរតាមដានទាំងអស់គ្នាកសំណួរកគេសួររកកំហាប់អ៊ីយ៉ងអ៊ីដ្រូញូមកណនីកំហាប់អ៊ីយ៉ងអ៊ីដ្រូញូមបាទយើងបានសំណួរហើយតោះនេះពិចារណាមួយលោកគុណបន្តិចថាសូលូសុង1ដែលមានប្រភេទគីមី2រលាយចូលក្នុងសូលូសុងនោះទី1អ្នកទាំងអស់គ្នាត្រូវគិតថាតើប្រភេទគីមីទាំងពីរនេះមានប្រតិកម្មជាមួយគ្នាឬអត់នេះចំណុចទី1ដែលយើងត្រូវពិចារណាក្រោយពីគុណពិចារណាទៅថាអ្នកទាំងពីរនេះមិនមានប្រតិកម្មជាមួយគ្នាទេពីព្រោះសូដ្យូមភ្លុយអររួជាអំបិលរបស់អាស៊ីតភ្លុយអររីតរិចឬអាចនិយាយបានថាអ៊ីយ៉ងភ្លុយអររួនៅក្នុងអំបិលសូដ្យូមភ្លុយអររួជាបាសឆ្លាស់របស់អាស៊ីតភ្លុយអររីតរិចអញ្ចឹងมันមានការប្រែប្រួលបំរែបំរួលគីមីក្នុងពេលប្រតិកម្មទេអញ្ចឹងយើងថាគ្មានប្រតិកម្មអញ្ចឹងបើអ្នកទាំងពីរគ្មានប្រតិកម្មសូថាយើងសិក្សាអំពីថេលំនឹងការកើតទេយើងសិក្សាកើតដោយសារតែអ្នកទាំងពីរគ្មានប្រតិកម្មជាមួយគ្នាតែមានប្រតិកម្មជាមួយទឹករៀងរៀងខ្លួនលោកគ្រូបានប្រាប់តាំងពីលំហាត់មុនមុនកាលណាមានការអាការកណនីរបស់យើងសរសេរសមីការវិចារ3បន្ទាត់កាលនោះយើងវិចារជាកំហាប់អញ្ចឹងអ្នកទាំងអស់នេះមើលពិនិត្យមើលសមត្ថកម្មមិនមែនជាកំហាប់ទេតែលោកគ្រូគិតថាអ្នកទាំងអស់គ្នាអាចធ្វើឲ្យសមត្ថកម្មជាមូលទៅជាកំហាប់បានតោះអញ្ចឹងយើងរកឲ្យទៅជាកំហាប់សិនរកកំហាប់អ៊ីដ្រូសែនណែអាស៊ីតភ្លុយអររីតិចដើមនិងសូដ្យូមភ្លុយអររួដើមតាមរូបមន្តដូចគ្នាគឺកំហាប់ស្មើចំនួនមូលលើមៀតបាទលើមៀតសូលូសុងប៉ុន្តែមៀតសូលូសុងគេឲ្យមកស្មើ1លីត្រអញ្ចឹងយើងមិនចាំបាច់ចំនួនលេខក៏បានយើងទាញយកតែម្ដងកំហាប់អាស៊ីតភ្លុយអររីតិចដើមស្មើនឹងចំនួនមូលរបស់គាត់គឺ0.17 មូលក្នុង1លីត្រតែម្ដងដូចគ្នាដែរសូដ្យូមភ្លុយអររួដើមស្មើនឹង
0.120 ឬក៏0.12 m តែម្ដងបាទចឹងយើងបានកំហាប់ហើយបានយើងសរសេរសមីការដែលយើងគិតទុកអំបញ្ញមិញថាអ្នកទាំងពីរធ្វើបិទតែគ្មានប្រតិកម្មជាមួយគ្នាតែអ្នកទាំងពីរមានប្រតិកម្មជាមួយទឹករៀងរៀងខ្លួនអាស៊ីតភ្លុយអរីត្រិចជាប្រភេទអាស៊ីតខ្សោយអញ្ចឹងគាត់មានអំពើលើទឹកប្រើប្រុញពីរគ្រប់អាស៊ីតទាំងអស់បោះបង់ប្រតុងទៅឲ្យទឹកវានៅសល់បាសឆ្លាស់ F ដងនិងទឹកខ្លាយទៅជាអ៊ីយ៉ុងអ៊ីដ្រូញូមសមីការទី1ព្រោះយើងមានពីរសមីការយើងបងលេខ1 2ស្រួលនិយាយគ្នាសមីការទី2អំបិលសូដ្យូមភ្លុយអរੂរលាយក្នុងទឹកទាំងស្រុងអបំបីជាយ៉ងក្នុងទឹកទាំងស្រុងឲ្យជាអ៊ីយ៉ងភ្លុយអនិងអ៊ីយ៉ងសូដ្យូមសមីការទី2យើងធ្លាប់ជួបប្រភេទលំហាត់នេះម្ដងហើយនៅក្នុងទំព័រផ្សេងក្រោយពីយើងសរសេរសមីការទាំងពីររួចហើយអ្នកទាំងអស់គ្នាឃើញមានអ្វីក្នុងសមីការទាំងពីរនេះដូចគ្នាគឺមានអ៊ីយ៉ងភ្លុយអដូចគ្នាចឹងមានន័យថាលំហាត់នេះស្ថិតនៅក្នុងចំណុចមេរៀននិយាយថាផលអ៊ីយ៉ងរួមបាទផលអ៊ីយ៉ងរួមអញ្ចឹងអ៊ីយ៉ងស្អីជាអ៊ីយ៉ងរួមគឺអ៊ីយ៉ងភ្លុយអពីព្រោះក្នុងសមីការទាំងពីរមានវត្តមានរបស់អ្នកទាំងពីរក្បួនសរសេរកាលណាអ៊ីយ៉ងភ្លុយអនៅក្នុងសមីការព្រួយមួយត្រូវតែមានតម្លៃកំហាប់ច្បាស់លាស់បាទន័យថាយើងអាចវិចារបាន1មូលសូដ្យូមភ្លុយអរੂអាចបង្កើតបានអ៊ីយ៉ងភ្លុយអ1មូលអញ្ចឹងបើសូដ្យូមភ្លុយអរੂ 0.12m ក៏អាចបង្កើតបានអ៊ីយ៉ងភ្លុយអ 0.12m ដែររួមទាំងសូដ្យូមក៏ 0.12m ដែរអញ្ចឹងមកដល់ទាំងនេះយើងបញ្ជាក់ប្រាប់គេបន្តិចថាវត្តមានវត្តមានអ៊ីយ៉ុងលុយអក្នុងប្រតិកម្មក្នុងប្រតិកម្ម2បានធ្វើឲ្យបានធ្វើឲ្យប្រតិកម្មទី1រំកិលលំនឹងបាទរំកិលលំនឹងអញ្ចឹងបើគាត់រំកិលលំនឹងយើងត្រូវសិក្សាប្រតិកម្មទី1 HF បូកទឹកឲ្យផលជាអ៊ីយ៉ងភ្លុយអរੂបូកអ៊ីយ៉ងអ៊ីដ្រូញូមបាទយើងសិក្សាឡើងវិញដូចដែលយើងធ្លាប់ធ្វើកន្លងមកហើយគឺកកំហាប់ដើមហោះឯងយើងមានកំហាប់ដើមគឺ 0.17m បាទទឹកយើងអត់និយាយទេ F ដកយើងមាននេះមកហើយគឺ 0.12m ប៉ុន្តែ E ទៅញោមនៅលោកគ្រូសូមបញ្ជាក់ម្ដងទៀតអ្នកទាំងអស់គ្នាកុំនាំគ្នាយល់ច្រឡំថា 0.12m ជាកំហាប់របស់ F ដកកើតក្រោយប្រតិកម្មទី1មិនមែនទេ
បាទមិនមែនទេគឺជាកំហាប់ F ដកថ្មីដែលបានមកពីសូដ្យូមភ្លុយអររស់បាទវត្តមានវានឹងឯងធ្វើឲ្យប្រតិកម្មទី1មានការរំកិលលំនឹងបាទមានការរំកិលលំនឹងដោយសារមានវត្តមាន F ដកដែលបានពីសូដ្យូមភ្លុយអររស់ហ្នឹងអញ្ចឹងកន្លែងនេះតម្លៃលេខនេះមិនមែនជា F ដកនៅក្នុងប្រតិកម្មទី1ទេបន្តមកទៀតយើងអត់ដឹងថា HF ចូលរួមប្រមាណ F ដកប្រែប្រួលប្រមាណអ៊ីតរញោមយ៉ាងម៉េចអត់ដឹងដូចគ្នាអញ្ចឹងទី2យើងនិយាយពីកំហាប់ប្រែប្រួលអញ្ចឹងយើងតាំងវាដោយ X យើងអត់ដឹង X ដូចគ្នាព្រោះលេខមីគុណស្មើគ្នាបន្តទី3